Hey guys, how are you doing? Here is the test result for this microphone. I think you can hear me clear enough. សួស្តីអ្នកនរគ្នានេះគឺជាការតេស្តជាមួយនឹង microphone ដែលខ្ញុំបានបោកនេះសង្ឃឹមថាអ្នកនរគ្នាអាចនឹងឮសំឡេងវាច្បាស់ដោយសារខ្ញុំធ្វើការតេស្តវារយៈពេល 2-3 ម៉ោងដែរសម្រាប់ quality របស់វាគឺវាអាចទទួលយកបានហើយបើសិនអ្នកនរគ្នាចង់បានបាទក៏ខាងពួកយើងទទួល pre order ហើយសម្រាប់តម្លៃធានាពិសេសជូនអរគុណច្រើន